បាទជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំសូមណែនាំប៊ូ3ម៉ូតគឺប្រភេទម៉ូតចងខ្សែម៉ូតអត់ខ្សែនិងម៉ូតខ្សែបញ្ឆោតដែលស័ក្តិសមសម្រាប់ការពាក់ធ្វើការប្រចាំថ្ងៃឬចូលរួមកម្មវិធីផ្លូវការផ្សេងៗសម្រាប់ម៉ូតចងខ្សែនេះស័ក្តិសមស្ទើរតែគ្រប់កម្មវិធីជាមួយនឹងប្រភេទបាតកៅស៊ូស្វិតដើរលើការ៉ូមិនរអិលជាប្រភេទប៊ូស្បែកគោទុនស្រូពៈជាពិសេសយើងមានប៉ុងកខាងក្នុងដើម្បីជួយលើកកម្ពស់សម្រាប់បងប្អូនដែលស្រឡាញ់ប៊ូអត់ខ្សែម៉ូតនេះយើងក៏មានប៉ុងកនៅខាងក្នុងដើម្បីជួយលើកកម្ពស់បងប្អូននិងសម្រាប់ការពាក់ដើរឈរឬក៏យូរកុំឲ្យឈឺកែងជើងជាប្រភេទស្បែកគោខ្មៅរលោងទុនស្រូពៈហើយសម្រាប់បងប្អូនដែលនៅកន្លែងការងារតម្រូវឲ្យពាក់ប៊ូចងខ្សែប៉ុន្តែបងប្អូនមិនចង់ពិបាកចងខ្សែប៊ូរាល់ថ្ងៃប្រភេទប៊ូខ្សែបញ្ឆោតនេះគឺស័ក្តិសមបំផុតសម្រាប់បាតយើងបានដេមួយជុំជូនបងប្អូនហើយជាស្រេចហើយយើងក៏មានប៉ុងកលនៅខាងក្នុងដើម្បីជួយលើកកម្ពស់បងប្អូនផងដែរសម្រាប់បងប្អូនដែលមានតម្រូវការប៊ូសូមបងប្អូន chat មកកាន់ page ឬ link Telegram នៅខាងលើសូមអរគុណ។